ប្រិមត្តជាទីមេត្រីដំណឹងក្តៅក្តៅអ្នកគាំទ្រសម្ព័ន្ធនៅតែបង្ហាញចំហថាទឹកនឹងលិចពិភពលោករូបភាពនៃរុស្ស៊ីថ្ងៃទី30ខែសីហាឆ្នាំ2022នេះព័ត៌មានបានឲ្យដឹងថាអ្នកគាំទ្រសម្ព័ន្ធនៅតែបង្ហាញចំហថាទឹកនឹងលិចពិភពលោកដោយបង្ហាញរូបមេឃនៅចំការម្រេចពុព្រំខណៈអាញាធរដាក់កំហិតម៉ង អយ៣៤ម៉ោងយប់នេះត្រូវរំសាយអោយអស់ចានេះគឺជារូបភាពមួយចំនួននាថ្ងៃទី30ខែសីហា2022នេះដោយប្រជាពលរដ្ឋអ្នកដែលគ្រប់តរសម្ព័ន្ធបងប្អូនណាគឺគាត់នៅតែមានចំហថាទឹកនឹងលិចពិភពលោកហើយបងប្អូនខ្លះទៀតគាត់ក៏រើអីវ៉ាន់ក៏ដូចជាគ្រឿងមកផ្ទះវិញអស់ដែរបងប្អូនគឺចេញបណ្ដើរបណ្ដើរហើយដោយថ្ងៃទី30ហើយនៅតែមិនឃើញលេចទៀត ដោយប្រភពមួយចំនួនបាននិយាយថាលោកព្រំនិយាយថាផែនដីវិលត្រូវកន្លងវិញហើយដូច្នេះទើបមិនមានការលិចទឹកចាទៅប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា